យ <Yum> ុមពេញឋានៈថ្ងៃទី1ដល់បូនផើលចូលសាលារៀនអភិជនលោកដួនឆៃរំលឹករឿងដែលចាំមិនភ្លេចក្នុងឆាកជីវិតថាប្រិមិត្តមួយចំនួនធំបានជ្រាបរឿយបង្ហាញថាក្រោយពីប្រជុំដងជាប дый ប្រពន្ធជាផ្លើកាជាមួយគ្នាកាលពីអំឡុងខែធ្នូឆ្នាំ2020នោះលោកដួនឆៃនិងអ្នកនាងដេតម៉ាលីណាបានមិនសល់ຕົកក្នុងកូនប្រុសស្រី៣នាក់ជាតំណក់ឈាមរួមគ្នា ដោយសារតែកូនទាំង3នេះកន្លងមកលោកដូនឆាយនិងអ្នកនាងដេតម៉ាលីណាហូសាមានចំនួនពាក្យសម្លេងជាមួយគ្នាខ្លាំងណាស់ក្នុងចំណោមបញ្ហាទាំងនោះក៏មានការពាក់ព័ន្ធទៅនឹងសាលាកូនរៀនផងដែរក្រោយពីសិទ្ធិអំណាចមកបាត្រូវធ្លាក់លើអ្នកនាងដេតម៉ាលីណានោះចេះស្ដែងពេលកំពុងមានបញ្ហាកណ្ដកគុកកាលពីអំឡុងខែកក្កដាឆ្នាំ2022នោះលោកដូនឆាយធ្លាប់បានលើកឡើងថា កូនប្រុសទី2របស់លោកបានចោះឈ្មោះចូលរៀននៅសាលា Notprith ដល់ពេលលោកប្រកល់អំណាចឲ្យមីបាបែជាឲ្យកូនប្រុសទី2ទៅសរៀននៅសាលាធម្មតាឆ្ងាយពីផ្ទះដោយលោកមិនអាចធានារួមឬតាមដានការសិក្សារបស់កូនប្រុសទី2នោះជួវិញបញ្ហានេះក្រោយគណៈថ្នាក់រយៈពេលប្រមាណកន្លះឆ្នាំនោះ កាលពីថ្ងៃទី26ខែមករាឆ្នាំ2023លោកដួងឆាយបានបង្ហោះរូបថតជាមួយកូនប្រុសទី2រូបនេះហើយបញ្ជាក់ពីលទ្ធផលថាដូចពុកធ្លាប់និយាយអញ្ចឹងទោះបីត្រូវលះបងនឹងក្នុងតម្លៃនេះក៏ដោយក៏ពុកត្រូវតែយកកូនប្រុសពុកបង្រៀនសាលាល្អចាស់វិញតើតែបានពុកសប្បាយចិត្តណាស់ពេលឃើញស្នាមញញឹមពេលបានកូនមករៀនសាលាចាស់វិញ ហើយមិត្តភ័ក្តិនិងលោកគ្រូអ្នកគ្រូរីករាយស្វាគមន៍ការវិលត្រឡប់មកសាលារៀនវិញរបស់កូនដ៏រាបណាពុកនឹងមានជីវិតត្រូវតែមានក្តីសង្ឃឹមគ្មានថ្ងៃពុកអោយកូនលំបាកនោះទេដួងឆាយបន្តដើមលើការពីពេថ្មីថ្មីនេះពេលនាំកូនប្រុសខាងលើទៅរៀននៅសាលាដំបងនោះលោកដួងឆាយក៏បាននាំកូនស្រីបើទៅធ្វើតេស្តចូលរៀនសាលាលំដាប់អភិជន Dot Prit International School ហើយបង្ហោះរូបថតមួយស្លឹក រៀបរាប់ថាថ្ងៃទី1កូនប្រុសចូលសាលាเรียนចាស់វិញហើយក៏ជាថ្ងៃដែលកូនស្រីពៅត្រូវធ្វើតេស្តចូលរៀនដែរតែមើលមុខកូនស្រីពៅដឹងថាគាត់ស្បាយចិត្តបន្តិចណាដោយបាធ្លាប់និយាយអ៊ីចឹងថាត្រូវលះបង់នឹងក្នុងដំណライអ្នកក៏ដោយបាត្រូវតែយកកូនប្រុសបាមករៀននៅសាលាចាស់វិញតតតែបានណា ក bon tha. ្រៅយកកូនតឿតឿតេនោះពេលនេះកូនស្រីចូលរៀនហើយនៅថ្ងៃទី6ខែមីនាឆ្នាំ2023លោកដួងឆៃបានបង្ហោះរូបកូនស្រីនិងអនាគតភារីយាអមដោយសារបញ្ជាក់ថាថ្ងៃទី1កូនស្រីបើចូលសាលារៀនកូនកូនខ្ញុំម្នាក់ម្នាក់ដោយការខ្ញុំនៅតើអញ្ចឹងគឺចង់ទៅសាលារៀនហើយថ្ងៃទៅរៀនដំបូងគឺសប្បាយរីករាយ នៅក្នុងចិត្តឲ្យมันคล้ายសាលាទេពេលទៅដល់សាលាឃើញមិត្តរូបភ្នាក់ខ្លះយំទីអពុកមណាយទៅផ្ទះវិញខ្ញុំចងចាំมันភ្លេចទេនៅក្នុងជីវិតគឺថ្ងៃទី1នៃថ្នាក់រៀនរបស់ខ្ញុំត្រូវបានរំសាយរសារកូនសះយំទីទៅផ្ទះច្រើនពេកអត់មានកូនសះគ្រប់អាចបង្រៀនបាន